អ្នកមានអត់ណីដឹងរស់ស៊ីដើម្បីអីមានតាមាសហើយលុយក៏ដូចអាចភេរឥឡូវគេថាធ្វើម៉េចរស់ស៊ីឲ្យមានក៏ដូចអាចភេរឥឡូវកើបអាចភេរដាក់ពេញផ្ទះហើយពោះនេះកាលហើយ30ឆ្នាំរស់តែកូនមួយគ្មានដោយសារអីតាំងពីថ្ងៃផ្សំតំណេកមកដល់ថ្ងៃហ្នឹងវា30ថ្ងៃ8ម៉ោងអត់ដែលបានដេកជាមួយអីម្ដងហ្មងអាចថ្ងៃមុនសើមម្ដងហើយអត់បានទៀតអូខ្ញុំរងថ្ងៃចាំមើលតែគាត់ថ្ងៃណាស្រួលខ្លួនក៏លោកបានម្ដងទៅទេហ្មងជិបដាក់សរោមនេះអង្ឃើញទេនិយាយលេងចេញហើយហើយអាម៉េចឯងហ្នឹងចង់សម្លាប់ខ្ញុំទាំងរស់ហ្មងអត់មានថាជួយផ្ដល់កម្លាំងចិត្តអីឲ្យវាឆាប់ជាអីអត់ទេហ៎ម៉ែអាណាកម្លាំងចិត្តតាំងពីថ្ងៃកាមកដល់ថ្ងៃហ្នឹងទៅបានដេកជាមួយម្ដង30ឆ្នាំ8ម៉ោងខនណាថ្ងៃមុនខ្ញុំនឹងវាដើរងែលងែលចិត្តចិត្តគេចឹងនេះទៅថ្ងៃហើហើហើឲ្យតែអីចាប់ទៅនងទៅផ្លាស់ក៏ឲ្យវឹបវឹបវឹបធ្លាក់កមាថាម្រងផ្លែតែមកដល់កដៅខ្លួនគុលរងឲ្យរស់ទាំងអត់តាអញ្ចេះទៅណាអត់ឲ្យដើមចេកប្តីប្រពន្ធយើងឲ្យស្គាល់ទុកតរៈគ្នាធ្វើម៉េចបើខ្ញុំវាឈឺវាកំពៀអីបានឯងមកឈឺរហូតហើយមិញហ្នឹងមកផ្លែតពេតពីរដងឃើញទេលុយមកឯងឲ្យថ្លៃពេតឃើញទេដឹងតែលុយដឹងតែកាក់អត់ដឹងពីទុកខ្ញុំតែចាប់ប៊ីមួយឯងចោះឲ្យមានឯងឃើញជាងប្រហោងគ្រប់កន្លែងនៅសាសនាដែរអាណាខ្ញុំមិននឹងអូយអណិតតែលោកអើយលោកចាក់ថ្លៃអាណិតឯងមិនយល់ចិត្តហេអូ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 អីខ្យល់បក់ឯងមកទៀតមើលផ្លែស្មើអាម៉ៃខើសាក់សុនអីមិនអីសុខភាពលុយថាអត់សូវស្រួលខ្លួនមិនវាមិនមែនមិនស្រួលទេវាឈឺតែម្ដងអឺអត់ស្រួលខ្លួនមិនហើបតែគូតមកហើបទៅអីខ្ញុំថាឲ្យតែងើបគូតធ្វើការកើតងើបហ្នឹងហើយថ្ងៃមុនហ្នឹងថ្ងៃមុនហ្នឹងហើបគូតហ្នឹងអញខំអោហ្នឹងខំផ្លែទៅផោមកភុញមានស្អីឯងខ្ញុំគូហៅគាត់មិនហើយគាត់មិនហើយម្រាក់ខ្លាបើនេះសម្លាញ់ខ្ញុំតាំងទូចយឹមអីទេអញហៅអ្នកអ្នកទៅអ្នកហើយចាំអ្នកឈឺអីគេដែរអ្នកឃើញដៃដូចចាក់ថ្នាំហ៎និយាយពីប្រវៀនកាពះហ្នឹងអាពេកនេះគោលអាខ្ទេចអស់ហើយអាចាសអើណាយើងវាមិនសម្លាញ់នឹងគ្នាហើយដល់ពេលប្រៀបធៀបយើងទាំងពីរអ្នកសម្រស់វាប្រហាក់ប្រហែលគ្នាតែយើងវិភាគទៅខាងប្រពន្ធនោះដូចចង់ម៉ែពុនឯងមកពីខ្ញុំវាឈឺច្រើនទេបើខ្ញុំអត់ឈឺច្រើនខ្ញុំស្អាតដូចអូនចឹងជំងឺហ្នឹងណាជំងឺហ្នឹងណាយើងកុំខ្វល់កុំខ្វាយបើចង់ឲ្យលឿនយើងងាប់ទៅលែងឈឺហ្នឹងប្រពន្ធអញបើអត់ឈឺវិញដែរដាក់តនីខ្ញុំងាប់តែបើសិនជាយើងព្យាបាលឲ្យងាប់មេរោគហ្នឹងទៅយើងលែងឈឺអូប្តីខ្ញុំក៏ចង់និយាយថាឲ្យងាប់មេរោគក្នុងកាពះហ្នឹងណាចាតែយ៉ាងម៉េចមួយរយៈហ្នឹងអញលឺតែដឹងហើ
ើយមិនល្អមិនទេចេះសួរចាទៅណាមកណាថ្ងៃហ្នឹងរយៈតាក់ជាមួយប្តីខ្ញុំមែនលេងប្តីខ្ញុំគាត់ចង់មកលេងមិនសម្លាញ់គាត់និយាយឲ្យខ្លីហើយឲ្យស្រួលស្ដាប់គ្នាតែមនុស្សសិតតែខួរមនុស្សមិនខួរស្កែទេហើយនិយាយតិចឲ្យយល់បានច្រើនយកនិយាយចឹងណាជ័យលុយអូខួរមនុស្សយកទៅអញគិតទុកមុនហើយគាត់តែឃើញជើងឯឈៀនមកក្បាលអញវល់ពីជុំហ្នឹងចាំតែវល់វល់លុយឡៅអញដឹងមកសេដ្ឋកិច្ចគ្រួសារវាច្រើនការងារច្រើនហើយយើងត្រូវអាស្រ័យយើងត្រូវវិនិយោគឲ្យបបលលុយវាអត់តន់អញមិនមែនថាស្បែកជើងអត់មានពាក់ឡៅដើរមកអត់បើជើងអញតែខ្ញុំស្បែកជើងក៏គ្មានពាក់ដែរអញមិនមែនថាម៉េចឯងពួកម៉ាណាអញសុំនិយាយមួយម៉ាត់ហ្មងថាអីអញនិយាយច្រើនមកមិនអីគេនិយាយឲ្យស្រួលមកបងអញនិយាយតែមួយម៉ាត់ហ្នឹងមិនអីគេមិនអីអឺមិនបញ្ហាមិនអោយមិនអោយអូអញមិនថាម៉េចអញមិនចង់ប្រមាថការទៀនទេតែមករយៈនេះគាត់មើលណាតាំងពីឯងមានក្រុមហ៊ុនមានកន្លែងកន្លងផ្ទះសបែងធំដុំអុយឯងលក់បំផ្លាញតិចទីលេងលបែងមានសល់អូយលោកបងឯងឥឡូវឲ្យមកលើកទៅណាខ្ញុំសុំបងឥឡូវហ្នឹងវាពិបាកមែនអូនឯងស្រីណាចាជាប្រពន្ធយើងត្រូវចេះណែនាំប្តីឲ្យយើងនៅក្មេងអីកាលណាអស់ទ្រព្យសម្បត្តិចឹងដើរពឹងពោបគេវាពិបាកណាស់ណាក្មួយចាឯងនិយាយខុសណាហ្នឹងឯងនិយាយខុសណាអញនិយាយខុសមិនហ្នឹងឯងធ្ងន់ណាឯងធ្ងន់ណាមួយអញណាឯងគួយអញចង់និយាយថាជីវិតរបស់ឯងអត់អង្គុយទេមើលមិនបានលុយឲ្យឯងជិះឯងអត់អង្គុយទេហ្នឹងឯងអង្គុយអត់បានឯងសួរថាខ្សែកោឯងនេះប្រហែលខ្សែជីវភាពឯងទៀះឯងភូមិមកគ្រឹះឯងនេះហ្នឹងឯងឯងដើមកណ្ដាលបានមកពីណាមិនឯងមកជិះឯងឯងអញឃើញឯងទាល់ឯងពិបាកឯងអត់ឯងជិះឯងឲ្យឯងទៅស៊ីយល់អញនឹកឃើញអញចូលចឹងឯងឲ្យឯងជិះនឹងឯងមានឯងគិតថាឯងលេងល្បែងអញជិះឯងអញយកមករកស៊ីតែឯងជិះឯងយកលេងល្បែងហើយឲ្យឯងហើយអញលេងល្បែងមិនគាត់តែចាញ់រហូតទេណាពីប្រវល់តែឯងគឺប្រវល់បាល់អស់លេងឯងផ្ទះឯងក៏អស់អញចាំមកថាខ្ចីលុយឯងដើម្បីទៅលេងយកតែមកវិញឃើញលោលេងថ្ងៃហ្នឹងទៅឈ្នះបានលុយសងវាមិនអាចទេនេះអញមិនមែនមនុស្សអត់កំណើតទេកំណើតអញមានបានអញមកគេលុយឯងទៅទាំងព្រមអញ្ចឹងជួយទាញប្តីផងអូខ្ញុំទាញមកដែរតែទៅតែខាងហ្នឹងមិនដឹងម៉េចទេបាក់និយាយគ្នាណាអញនិយាយមកថាអញមិនអោយអញគ្មានសង្ឃឹមថាឯងរកអីបានមកសងអញវិញទេត្រូវហើយសួរឯងអោយមិនអោយអញហ្នឹងអញបានអីតាមអញមិនខ្វល់ឯងបានអីតាមបានជារឿងរបស់ឯងអូអញអោយឯងទៅដល់ផ្លោកទៅអញហ្នឹងហើយអានេះល្មើមិត្តភក្តិនឹងមិត្តភក្តិប៉ុន្តែណែអញមិនគួរណាដែរឯងមនុស្សប្រភេទហ្នឹងទេអាក្រូចអើយជីវិតឯងពីមុនដូចសម្រាមអញ្ចឹងហេឥឡូវគេអញនឹងយកជើងកាយប្រមោមកដាក់ចូលថងអញចាំអញចាំអញយល់អញដឹងតែអញមិនអោយឯងអាចចូលអញកាអញឯងឆៃអញនឹងមិនអាចអោយហែងឯងមិនសួររ៉ាអញចៃមករ៉ូស៊ីអញចៃមករ៉ូស៊ីអញមិនលេងបាញ់ទេឯងទេកំណើតទេគេរ៉ូស៊ីគេមានគេបានអញ្ចឹងឯងយើងឥឡូវអាចសួរអញថាអញយកទៅលេងនៅបាញ់ហែងដឹងថាអញចាញ់មែនអញដល់ឯងចាញ់អញលេងច្រើនអញចាញ់ច្រើនអញមានបទពិសោធន៍ហែងមិនទៅលេងមួយថ្ងៃទេអើអញមានបទពិសោធន៍ហែងលេងចិត្តមួយឆ្នាំតអស់លីក្រុមហ៊ុនមួយទាំងមូលអស់លីអស់ហើយនេះអូចូលឯងគុំគុំវិញឆ្ងាយអញចង់សួរឯងថាបើសិនអញយកទៅលេងលបែងចិត្តសិតរបស់អញជារឿងរបស់អញអញរកស៊ីក៏ដោយលេងលបែងក៏ដោយសំខាន់ហើយអញចេះសិនមកអើអញចេះសិនមកអញប្រែមកថាអញមិនអោយតែថោកម៉េចហាតែឯងថ្លៃអាថ្លៃនៅនោះអញមិនអោយអញមិនអោយឯងហេអត់មិនចាំកាលណាពេលណាឯងអត់ឯងចេះអញនោះតែអញចាំអញចាំមិនភ្លេចតែទៅអញសង្ឃឹមអញសង្ឃឹមថាអ្វីដែលអញធ្វើពីមុនមកឯងនឹងតបស្នងសងគុណអញពេលហ្នឹងបានឯងអាចជុំលឺអញមិនអោយឥឡូវឯងគិតម៉េចនេះបើខ្ញុំស្ដាប់គាត់និយាយក៏មួយយ៉ាងអេអត់មានមួយយ៉ាងទេតែខ្ញុំលេងលបាយទៅលេងកន្លែងគេឯងនៅផ្ទះអត់ខំរកស៊ីទេចាក់ទៅលេងទៀតអើយឥឡូវឲ្យខ្ញុំរកស៊ីស្អីគេឲ្យខ្ញុំរកស៊ីស្អីខ្ញុំវាកំណើតឆ្កែហើយ
អីរកកណើតទីកណើតមាត់អីដាក់អត់ទេអីគេថាតែប្តីកណើតអីប្រពន្ធក៏កណើតនឹងដែរវាថាឆ្នាំណាកំរប់ហ្នឹងអីអត់តែប្តីឆ្កែប៉ុនមិនឆ្កែដែរឥឡូវទៅយកសពុតទៅលក់លុយទិញបើជើងខ្ញុំពាក់អាម៉ែអាណាដើរអត់បើជើងប្រហែលថ្ងៃខ្ញុំអើយដើរអត់ស្បែកជើងសិនតែម៉ាបើថាចាក់កតុយលេខត្រូវចាំតិញណាចាំទៅកឯងគេថាបណ្ឌិតគិតមិនមិនដោយគិតរួចហើយដោយមិនទៅតឹងបណ្ឌិតទុនភ្លន់មិនក្បាលរឹងបណ្ឌិតមិនទៅតឹងព្រោះគេមានទស្សនៈវិទូតាញ់តាញ់ខ្ញុំថាឌៀមដាមឬដងដោយសម្ដីឃើញគេសអខ្ចីចង់លែបខាយលោលេងលូលាន់ឬក៏អាចភ័យដាក់មេផាយផាកញ្ញាំភ្លឺភ្លឿនភ្លៀងព្រាត់មាត់រអិលប៊ីសត្រូវបបតលដាក់ស្រាឆ្នាំត្រាសអត្រាតប៉ែម៉ែអុកដាំបើស្វឹងត្រូវចាំកុំបើកបោតាញ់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 បាក់សីអាស្រ័យព្រឹក្សាមច្ឆាអាស្រ័យគង្គាអ្នកញ៉ៃអាស្រ័យត្រូវគ្នាអ្នកកំព្រាអាស្រ័យមានគូហើយបើមិនចង់អត់យូររកឯគូបាញ់ប្លូធូទៅអត់រៀងអូនល្អណាស់ខ្ពស់ស្លាសសាច់សឡូនស្រឡាញ់បងទៅបងថ្នាក់ថ្នមអូនពេលស្រឡាញ់បានកូនបញ្ជូនវាទៅរៀននៅសាលាបឹងសាឡាងតាញ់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 ពនលឺនឹងត្រូវឡើយនិយាយហួរដល់កលឹកយើងចាស់ចាស់ហើយយើងចាស់តិចតិចទៅវាសុបាយមួយថ្ងៃទៅអត់បាននិយាយបាយអត់ចូលទេពេកក៏វានេះដែរបាញ់អើយដោយតែស្លេកក្តោយយើងចាស់ចាស់ហើយហើយតែចាស់ហើយមិនទុំចាស់ទុំហើយមិនជ្រុះជ្រុះតែមុននឹងទុំមុននឹងជ្រុះយើងត្រូវធ្វើកិច្ចការជាប្រយោជន៍ដល់គ្រួសារហ្នឹងវាមិនសំខាន់អារឿងនិយាយដើមអ្នកស្រុកអ្នកភូមិរឿងរ៉ាវគ្រួសារគេទេត្រូវសំខាន់យើងគិតដល់រឿងរ៉ាវស៊ីក្នុងគ្រួសារយើងមានបានតែចាក់តែជុំចម្រុងចម្រើនទៅគេអត់មានមើងងាយមើលស្រាលទេហ្នឹងចឹងហើយចដូនមួយខ្ញុំអាចថាកូនពុទ្ធីនោះចប់អត់ប្រយោជន៍ថ្ងៃណាក៏ផឹកស៊ីលេងលបែងការ៉ាអូខេអត់ប្រយោជន៍អានោះញ៉ៃម៉ែអូមិនបានអត់ប្រយោជន៍អត់ប្រយោជន៍វិញញ៉ៃរឿងចឹងចឹងហើយមិនវាឥឡូវវាមិនអីវាឡើងដល់ណាធ្លាក់ដល់ណាហើយមានដល់ណាវាទៅតែកន្លែងសបាយរបស់វាហ្នឹងវាអត់ប្រយោជន៍ហ្នឹងហើយមិនបានចឹងមកខ្ញុំប្រាប់ថាកុំអោយធ្វើរឿងចឹងចឹងវាអត់ប្រយោជន៍អីវាអាហ្នឹងមនុស្សវាធម្មតាជួនកាលវានឹកឃើញអាការទៅអាគេហៅថាអាបាយយមុខវាទីសបាយអារម្មណ៍វាអារម្មណ៍វាអារម្មណ៍អារម្មណ៍មនុស្សអត់ដូចគ្នាទៅនិយាយមកប្រពន្ធទៅណាប្រពន្ធដូចបាត់ប្រពន្ធកូនស្រីឯងនៅមួយកូនឯងណានៅតែពីរអាកូនទៀតគេឥឡូវចេះតបានមួយគាត់ហេចៃខ្ញុំមិត្តឯងអីឯងអត់ដឹកអញមិនមានមានសួរអូនមានសួរអរគុណពូពូវាសាប្អូនអញឯងមុតភ័ក្រអឺម៉េចឯងម៉េចហើយខ្ញុំឆ្ងល់ណានេះឆ្ងល់ឯងមើលកូនយើងឥឡូវម៉េចនេះហាកូនយើងធំហើយណាវាធំហើយវាចិត្តពេញកំឡាហើយនឹងវាទាដោសេរីដោអីទៀតហើយដោសេរីហាម៉ូតូទៅទិញខែប្រមាណខែមុនសោះនេះអាយដូចខ្ញុំមួយម៉ោអា19ណាមកកូនសតែអា2020វាតែមស្អាតចំអញតន់ដោប្រេងមិនសិនបានម្ដងផងខែមកអីឯណាបើកូនយេអីចេះទំនឹងតាមកូនចឹងហ្នឹងវាធូចអើយញ៉ៃញ៉ៃញ៉ៃ
ស្ដាប់កូននិយាយសិនទៅអានទៅដាក់និយាយទៅពេលខ្ញុំទៅអីខ្ញុំខ្មាស់គេណាពុកខ្មាស់គេខ្ញុំដើមមួយកូនអ្នកមានណាហើយគេជី0.20ខ្ញុំជី0.19តែឯងហ្នឹងគេដើមមួយចុះគេអីកូននិយាយមកអូពេនកូនពេនសំមុខគេសំមុខគេកូនចង់និយាយថាពុកគាត់ប៉ាម៉ាក់ប៉ុណ្ណឹងដែរហេតុអីឲ្យកូនទៅរៀនជីលបរោចាក់អានេះប៉ាម៉ាក់តែប៉ាទៅទេអា19អញទីថ្ងៃ30ហ៎អញទីថ្ងៃ30ជិតដាច់ខែ30ខែ12ឥឡូវ2019ខែ12អូណាឥឡូវវាចង់ដល់អា2020ឯងក៏ទម្រើសកូនម៉េះឡើយទៅអត់ទៅអត់ហេបើអត់ទៅអត់ទេម៉ៃលេងអូឯងអូឯងក្បាលរឹងណាយកប្រៃមួយទៀតអើនេះយកអញហ្មងហ៎តាន់ឲ្យពិបាកទេមិនគាត់នេះសមត្ថភាពអត់ហ្នឹងអលេនេះវាយអាណាដោឲ្យកូនទៅកូនកំឡុងមានគ្រោះគ្រោះណាស់នេះអើយឲ្យតែកូនខំរៀនទៅឯងឯងកុំទៅខ្វល់អារឿងទំនើបអារបស់ទំនើបហ្នឹងវាអត់ប្រយោជន៍ទេឥឡូវដោឲ្យកូនណាណាមកឲ្យឯងដោឲ្យកូនអរគុណប៉ាឲ្យគុណកូនប៉ាឲ្យកូនមកទៅវាហ្នឹងមកអញ្ចឹងទេហីតែកូនកូនអត់កាត់មកហូរតស្លេកឯងស្អាតណាស់កូនតែខ្ញុំគិតថាកូនវាមួយមែនម៉ែវាស្រឡាញ់យើងគប់គុណខ្ញុំខ្លាចតែថ្ងៃណាមួយវាអត់បានដូចចិត្តណាអារឿងហ្នឹងវាចឹងតែសំខាន់កូនវាមកគ្របបើយើងមិនទុកមិនដាក់យើងមិនរៀបចំឲ្យវាទៅវាថាថ្ងៃក្រោយវាមានពុទ្ធបដិសរីតែចឹងឥឡូវតិចហើយទៅប៉ុនគេហើយទៅប៉ុនមុនទៅមុនលវលគេប្រាប់ប៉ុនមករោទៅមុនហើយទៅលាវហើយនៅទៅមិនចឹងអញអញអត់បថុយទេវាលងលើយមករយៈនេះអញអត់ហ៊ានទេហ៎អញទៅមុនហើយណាអឺវាការមែនអឺអឺហ្នឹងហើយហ្នឹងហើយអញអត់ហ៊ានទេហ៎អូអត់អីទេចឹងចាំអញរៀបចំបានទេចឹងបាយបិទរឿងបុកម្លឹកមកអត់ហ៊ានជួលធ្វើតឯងរៀបតុកក៏តឯងលើកម្ហូបក៏តឯងក្រដោភ្ញៀវក៏តឯងឯងរហូតដល់តពេលហោសង្សាគ្មានទុកឯងទៅក្មុំចាំងមៀបសួរលោកកែអូអូអូធ្វើកាអើមិនរស់រាន់មើលមួយភ្ញៀវចូលស៊ីម៉ោង7ហើយលាម៉ោង9អត់ទាន់រៀបតុកហើយហ្នឹងមើលយកអីយកមកដាក់ពេញពេញហ្នឹងមកខកទៅពីម៉ោង4ដល់តកែតឡាផាត់មុខអាຕົកហ្នឹងវាត្រូវមានកំរាលមានអីហ្នឹងថ្ងៃហ្នឹងអត់មានកំរាលដាក់គេអូយំមាញ់ខ្ញុំបត់ទុកដាក់ត្រឹមត្រូវណាតែព្រលឹមឡើងវាអត់ឃើញមួយឆ្នាំកន្លងផុតទៅហើយញ៉ាំចាញ់ទៅអត់ស្អីមួយឆ្នាំផងរៀបឲ្យស្អាតហើយខ្ញុំសួរមួយកូនចានដែលទុកឲ្យភ្ញៀវគេចាប់ស្អីស៊ីនេះបាត់ទៅណាអស់ហួយខ្ញុំអត់ដឹងទេខ្ញុំលាងទុកដាក់ផងខ្ញុំត្រឹមត្រូវខ្ញុំក្រោបទុកដាក់លាងទុកទៅណាទិញតាំងពី20ចានលើសតា2ចានលើបាត់តា2ចាននេះឲ្យភ្ញៀវបានឲ្យស៊ីខ្ញុំមិនដឹងតកែកណាត់ក៏ចឹងដែរក្រាលក្រាលក្រាលលើទុកទៅទេគេបានអីក្រាលទ្របគេស៊ីចុកគេបានអីទ្របឲ្យគេស៊ីនេះចង់និយាយថាចែខ្ញុំរៀបចំទុកដាក់រហូតតែវាចាបាត់ថាអាមអីអាមអីថ្នាក់អាមអីអឺខ្ញុំអត់ឃើញទេតាំងពីផាយវាមកអាមអីអាអ្នករត់ទុកមានពីរណាស់ឲ្យមកធ្វើការតាមរះឲ្យបើកទាំងអស់សាគ្នាហាប់ហាប់អឺអើ
កំរាលទុកអញទៅនៅក្នុងនោះហើយមិនបានប្រភ្លើយកកំរាលទុកទៅក្របក្បាលទេហ៎យកមកទុកក្រាលគេនេះអូអញ្ចឹងមិនខ្លួនណល់កោក៏ចឹងអូមើលមើលនេះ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 ឃើញទេតែបាត់ចានចានពីរមិននៅក្នុងនេះអញណាដាច់ក្បាលបាត់ឥឡូវហ្នឹងមើលជុំនេះមីស្ទ័រមិនបានតែអញអើយដល់ចឹងទៅទូចបាត់ហើយប្រសតមកងាប់ឯធាវបាត់ខ្លុំឡើងឡើងបែកញើខ្លុំឡើងបែកញើចានជូតឲ្យស្អាតដល់គេមានភឿមកទទួលរាក់ភឿឲ្យមែនតើហីបើសិនជាភឿមកទទួលម្នាក់ឯងហីអានេះកុំឲ្យបើចាញ់មកទទួលព្រោះខ្វៀវខ្ពើមទីស៊ីមចូលអូយប្រាក់ខែស្មើគ្នាតកែអ៊ូមកបបចុះអញ្ជើញជើញអញ្ជើញចូលហៀអូយលោកចៅឲ្យមានមានម្លេះណែណែណែមកលោកហៀអញ្ជើញហៀនេះមានចានល្អបាទនេះចានចានពណ៌មាសល្អបាទនេះទំលៀងវានៅរៀងសាមសាមតំបាច់ញើសាមសាមហៀឆ្ងុយឆ្ងុយទឹកសាប៊ូបាទនឹងសាប៊ូសាប៊ូធម្មតាញើសញើសអានេះខ្មៀនប្រើអាសាប៊ូប្រូមីណេបាទខ្ញុំប្រើប្រេម៉ាណូអូនអូនចានអរអីសុំស៊ីខាងគូតបានណាអត់អីទេអត់អីទេឥឡូវកំងអីដែរមាសមើលអឺចេះតួឯងអ្នកចេញលុយហ្នឹងអាតាអឺកំងទាមួយមាត់មួយអាធំទាមួយមាត់មួយអូហាបានហាបានមកខាងខ្ញុំមកទៅលើកឲ្យគេស៊ីអ្នកមួយមកយកអាលឹងអាលិញណាអឺបងអត់ទៅអឺត្រកាកោះជប់ហីជិះកោះជប់មីកោះជប់ទៀតបាទអេចាច្រឡំជប់ខ្លាចអីអីកុំមកចិត្តអញបានខ្លាចអីកុំអញប្រមើអញខ្លាចខ្លាចខ្លាចមួយខែហៀហៀអញ្ជើញជុំឆ្អិនលឿនមកអាស្លេចអិនលឿនម្លេះណាហៀណែអូសាច់ឡើងនិយាយភ័យហ្មងហៀមិនបាច់ចាំតាពីក៏លួយដែរដាក់ចូលមាត់ទៅជុំអីកុំមកព្រាមបានផ្លែតលឿនអាហាងតតែស៊ីទីអេស៊ីមွန်អញស៊ីអាដាទេហ៎មွန់នេះមွန់ណាមិនអីមွန់ដូចសាច់ចាញ់នេះខ្លាំងអាលើបហ្មងហ៎មွန់រឹងអមអូនឯងញ៉ៃមွန់ចឹងហ្មងឯងជុំអូយសាច់ជាតិសាច់សាច់ខ្ញុំឯហៀសាច់សាច់ខ្ញុំជាតិជាងហេមွန់អីគេចឹងអញចង់បោកស៊ីបោកម៉េចតែបើណាមွန់បោកស៊ីទេអូក្បិតអីចិត្តអីគ្មានទេចុះពេលហៀកំងហៀកំងយកមွန់មិនហៀយកមွန់មួយទៀមួយគេខំហៀខំមွန់មួយទៀមួយតាហៀខំខំខំហៀខំខំហេមស៊ីខំអើស៊ីស្អីអញអាណិតថ្មិញមាសអូទៀប៉ុណ្ណឹងស៊ីផឹកសិនបាទបានស៊ីខើតអើអើអត់មានទៅបងទៀខំអើចូលសិនថាហ្នឹងគេចាក់បងហៀចាំដើរចាំបាច់ស្ដាយអឺណ៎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 ស្អីនេះស្អីនេះដល់អ្នកអណងដល់ណាម៉ាមកផឹកមួយអីជំរាបសួរមកផឹកសិនមកគួយគួយគួយមែនទេផឹកសិនមកគួយមកម្លាញ់គួយមកម្លាញ់គួយមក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 ញ៉ាំអីចាំយើងនិយាយកាងនេះអុយចំអូយបាយមែនទែនបាត់ហើយហៀបាយអាបាយអញតិចបាន9 10 20ទូរស័ព្ទទៀតអូយបាយខ្ញុំតាំងចាំថ្ងៃនេះ
្នាណាត់សម្លាញ់ឆ្លែកឯងមកដូចជាជន់ក្រូចមកណាដូចគ្នាបានប្រាប់អញ្ចឹងថាថ្ងៃហ្នឹងគ្នាមកសងលុយសម្លាញ់ឆ្លែកឯងតែខំឲ្យគ្នាខ្ចីទៅធ្វើដើមទុនរោស៊ីអញ្ចឹងណាដើម្បីគឺជាហើយថ្ងៃមួយក៏បានជាថានៅគ្នារំលឹកដែលយើងធ្លាប់ឆ្លងកាត់ប្រវត្តិប្រមាកវេទនាជាមួយគ្នាថាសម្លាញ់ស្លាប់នោះមួយគ្នាប៉ុន្តែមានពេលខ្លះពេលថាសម្លាញ់ហ្នឹងគឺវាស្គាល់តែពេលដែលយើងមានអញ្ចឹងគ្នាអត់ប្រកាន់ទេថ្ងៃនេះគ្នាមកសងលុយសម្លាញ់ខ្លួនឯងគឺឲ្យសម្លាញ់ខ្លួនឃើញថាមនុស្សគ្នាមិនមែនអត់កំណើតទេអូចឹងមិនមើលសាយកោប្រពន្ធអញទៅអូមិនទេឥឡូវធូធាវអីចឹងអីញ៉ែធូធាមិនបងធូធាខ្លាំងណាស់អ្នកមាននៅស្រុកនេះពាក់ប្រមាណការ៉ាត់អញពាក់ជិត20ការ៉ូប្តីខ្ញុំខុសគេពាក់ឲ្យខុសគេអាហ្នឹងវាថ្លៃជាងគេអញ្ចឹងអញយកលុយមកសងឯងមិនមែនចូលរួមត្រេកអូណាដែលសម្លាញ់ឯងរោភ្ញាក់ខ្លួនរោស៊ីមានបានដែលថារបស់ដែលបាត់ទាំងប្រមាណឥឡូវនេះវាកកើតវិញណាមនុស្សអញមនុស្សអញមិនមែនកពឹសទេយល់ទេអញទៅពាក់គុណគេអញសងគុណគេយល់ទេអញធ្វើទៀនគឺចង់បានទៀនធ្វើបុណ្យចង់បានបុណ្យអញមិនមែនធ្វើទៀនធ្វើបុណ្យចង់បានបាបចង់បានរួចទេមកនេះក៏អញតែកំងអបអីស៊ីដែរវាអ្នកកំងហើយចង់ស៊ីគោចង់ស៊ីគឺមកឲ្យស៊ីគោមួយទៀតចាំមិនហៅមកលឿនណាអញឈឺចាប់ហ៎ពេលដែលមានអ្នកខ្លះប្រមាថមើងងាយអញឌៀមដាមអញថាអញអត់កំណើតគាត់តែរឿងលុយ1000 2000កាលនេះអញជាអីប៉ុន្មាន50000ទេហ៎យកលុយ50000នេះគាត់តែជាតែណែឲ្យជូនខុសមនុស្សហើយចុះអញស្អីហ្នឹងអញអោយហ្នឹងមិនអីខុសហ៎ម្ចាស់លុយនេះទេឲ្យជូនគេវិញទៅមិនបាត់អញត្រូវសងវាហ៎និយាយឲ្យច្បាស់មកនិយាយឲ្យច្បាស់ណាយល់មិត្តភ័ក្ដិគេតេមកគេដឹងថាក្បាលហែងរត់មកអញហើយយល់អត់គេខ្លាចហែងយកលុយទៅទៅលេងលបែងដល់អញ្ចឹងគេពឹងអញនេះណាឲ្យលុយអញទៅឲ្យហែងខ្ចីដល់ហែងជូនគេដៃពីរហើយអរគុណគេផងពាក្យសម្ដីហែងមិនតាំងកថាតាំងកថាឥឡូវឲ្យចេះចេះទៅដីវិញហើយមើលមើលឲ្យលេងស្មោះអញមើលអានេះឲ្យចេះពេលណាបានសងគុណអូនណូអើយមិនចរណៃទៅក្រោយទេតាអញអញតាមពិតមិត្តភ័ក្ដិតាមពិតមិត្តភ័ក្ដិរបស់យើងគេមិនចៅឯងទេដោយសារមកលងលើមករយៈនេះអាពូមកឯងលេងលបែងណាដល់អញ្ចឹងគេអត់ហ៊ានឲ្យលុយទេគេសុកចិត្តយកឈ្មោះអញនេះឲ្យឯងខ្ចីជុំមិញអញនិយាយអីខ្លះឯងនិយាយច្រើនឯងនិយាយច្រើននិយាយច្រើនឲ្យថាអញនិយាយបានតិចវិញមកទេហើយអូនខំសម្បាច់ស្មាឲ្យហើយអត់ខំអូនទេដែលឯងស្ដីឲ្យសម្លាញ់ឯងតាមពិតគ្នាថាឯងជឿចាប់ត្រូវគ្នាជឿចាប់មែនហើយបន្ទាប់ពីសម្លាញ់ឯងស្ដីឲ្យគ្នាក៏ឈប់លេងលបែងក៏សៃលុយសម្លាញ់ឆ្លែកយកទៅរោស៊ីតាមពិតលុយលុយខ្ញុំទេដោយអាពូម៉ាក់ទេឥឡូវឯងសងគេទៅឲ្យសុំទោសគ្នារាប់អានពីគ្នាពីថ្ងៃហ្នឹងទៅកុំបែកបាក់មិត្តភក្តិណាហើយកុំទៅយកអាគេហៅថាបាយជាមុខយកមកដាក់មុខហ្នឹងវាអត់រីកចម្រើនគ្រួសារទេអាពូម៉ាក់ណាសុំទោសសម្លាញ់ខ្ញុំសប្បាយចិត្តនៅពេលដែលសម្លាញ់ឯងចេះគិតគូរនឹងពីជីវិតខ្លួនឯងនឹងក្នុងគ្រួសារពីជីវិតរបស់យើងដល់ពេលមានគេស្អីឲ្យយើងចេះឈឺចាប់យើងចេះគិតចេះខ្លាចក្រចេះខ្លាចខ្មាស់គេដែរអូបើគុំសម្លាញ់ឯងស្អីឲ្យគ្នាគ្នាអត់ដឹងថាត្រូវធ្វើអីទេគេថាសុបាយសុបាយដល់ពេលគេស្អីឲ្យគេមើងងាយចឹងទៅគ្នាគិតថាសុបាយវាគ្មានកំណើតមែនត្រូវក៏ជ័យលុយសម្លាញ់អាឥឡូវយើងរាប់អានគ្នាណាមិត្តស្លាប់នោះពីថ្ងៃហ្នឹងទៅមានអ្វីជួយគ្នាទៅវិញទៅមកខុសខាតយើងកែគ្នាទៅវិញទៅមកណាណាំងអរគុណហើយបាទអរគុណច្រើនបាទអរគុណច្រើនសម្រាប់វត្តមានរបស់ក្រុមកម្លាំង CBS ដែលបានបង្ហាញសាច់រឿងជួយទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនានៅក្នុងការប្រគំតន្ត្រីភេរជ្ជៈប៉ូវកម្លាំងបកា